សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី20ខែកុម្ភៈឆ្នាំ2017នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិត្តណាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះបេសកជនអង្គការសហប្រជាជាតិទទួលបន្ទុកស៊ីរីមានសន្និដ្ឋាននិយមទៅលើកិច្ចប្រជុំនៅទីក្រុងសឺណាវដែលនឹងមកដល់លោកត្រាំកំពុងតែថ្លឹងថ្លែងជំរើសសម្រាប់តំណែងជាទីប្រឹក្សាសន្តិសុខជាតិថ្មីក្របរ៉ុកកែត SpaceX ដែលគ្មានមនុស្សបើកត្រូវបានបាញ់ចេញដោយជោគជ័យពីស្ថានីយ៍បាញ់រ៉ុកកែតរបស់ NASAនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីរដ្ឋសភានិងបើកកិច្ចប្រជុំពិសេសមួយនៅព្រឹកថ្ងៃច័ន្ទនេះដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបើទោះបីជាពុំមានវត្តមានរបស់តំណាងរាជគណៈបកប្រឆាំងចូលរួមក៏ដោយនិងសេចក្តីរាយការណ៍មួយទៀតអំពីការរំពឹងទុករបស់ក្រុមអង្គការសង្គមស៊ីវិលចំពោះកិច្ចប្រជុំពាក់ព័ន្ធនឹងសំណើសាងសង់ទំនប់វារីអគ្គិសនីផាកបេងនៅក្នុងប្រទេសឡាវនៅថ្ងៃទី22និង23ខែកុម្ភៈខាងមុខនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាសូមអញ្ជើញចិន្តាចាសសូមអរគុណលក្ខណាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington បេសកជនអង្គការសហប្រជាជាតិទទួលបន្ទុកប្រទេសស៊ីរីនិយាយថាលោកមានក្តីសង្ឃឹមថានឹងទទួលបានលទ្ធផលជាវិជ្ជមានថ្មីក្នុងអំឡុងពេលនៃកិច្ចប្រជុំដែលដឹកនាំដោយអង្គការសហប្រជាជាតិដែលនឹងមកដល់នេះពាក់ព័ន្ធនឹងរដ្ឋាភិបាលរបស់លោកអាល់អាសាដនិងអ្នកតំណាងរបស់ក្រុមឧទាមក្នុងសប្តាហ៍នេះនៅទីក្រុងហ្សឺណែវលោក Staffan de Mistura បានមានប្រសាសន៍ថាសមិទ្ធផលនៃកិច្ចសន្ទនានេះនឹងផ្អែកជាសំខាន់ទៅលើជំហររបស់សហរដ្ឋអាមេរិកលោកបានសួរនៅក្នុងវេទិកាមួយនៃសន្និសីទសន្តិសុខមួយនេះក្នុងប្រទេសអាល្លឺម៉ង់ថាសំណួរធំគឺស្ថិតនៅត្រង់ថាតើជំហររបស់សហរដ្ឋអាមេរិកស្ថិតនៅឯណាមេដឹកនាំពិភពលោកមន្ត្រីការទូតនិងមន្ត្រីការពារប្រទេសបានជួបប្រជុំគ្នានៅក្នុងសន្និសីទសន្តិសុខមួយនេះកាលពីចុងសប្តាហ៍មុនលោកមីស្ទ័របាននិយាយទៀតថាដំណោះស្រាយនយោបាយណាក៏ដោយត្រូវតែរួមបញ្ចូលដើម្បីធ្វើឲ្យទុកចិត្តបានក្នុងការបញ្ចប់នៅចំនួនរយៈពេល6ឆ្នាំនៅក្នុងប្រទេសស៊ីរីប្រធានាធិបតីអាមេរិក Donald Trump បានសម្ភាសន៍បេក្ខជន4នាក់កាលពីថ្ងៃអាទិត្យសម្រាប់តំណែងជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកមួយសប្តាហ៍បន្ទាប់ពីលោកបានឲ្យអតីតមេយោធាម្នាក់លាលែងពីតំណែងនេះហើយបេក្ខជនដែលជាជំរើសបន្ទាប់របស់លោកបានប្រកែកមិនព្រមទទួលយកតំណែងនេះទេលោកត្រាំបានចំណាយពេលចុងសប្តាហ៍របស់លោកនៅឯរមណីយដ្ឋាន Mar-a-Lago នៅទល់មុខនឹងមហាសមុទ្រដ៏មានតម្លៃមហាសាលក្នុងរដ្ឋ Florida លោកមានគម្រោងនឹងសិក្សាអំពីការងារនេះដោយផ្ទាល់ឬតាមរយៈទូរស័ព្ទជាមួយនឹងទីប្រឹក្សាសន្តិសុខជាតិស្ដីទីលោក Kath Kellogg ដែលជាឧត្តមសេនីយ៍យោធាចូលនិវត្តន៍លោក John Bolton ដែលជាអតីតឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិលោក H.R. McMaster ដែលជាឧត្តមសេនីយ៍យោធានិងលោកឧត្តមសេនីយ៍ Robert Carlsonសំតុក Robert Carlin ដែលជាអ្នកគ្រប់គ្រងបណ្ឌិតសភាយោធាអាមេរិកនៅ I West Point លោកត្រាំបានថ្លែងប្រាប់អ្នកកាសែតលើយន្តហោះ Air Force One កាលពីថ្ងៃសៅរ៍ថាមានមនុស្សជាច្រើនដែលចង់បានតំណែងនេះកងកម្លាំងអ៊ីរ៉ាក់ដែលគ្រប់គ្រងដោយអាមេរិកបានចាប់ផ្ដើមធ្វើការវាយប្រហារខាងយោធាក្នុងគោលបំណងកម្ចាត់ក្រុមរដ្ឋអ៊ីស្លាមពីទីក្រុងមូស៊ុលដែលស្ថិតនៅប៉ែកខាងលិចនេះគឺជាដំណាក់កាលទី4ហើយនៅក្នុងប្រតិបត្តិការរយៈពេល4ខែដើម្បីដណ្ដើមយកទីក្រុងដែលធំជាងគេបំផុតទី2នៅក្នុងប្រទេសនេះកងកម្លាំងអ៊ីរ៉ាក់បានដណ្ដើមយកភូមិមួយចំនួននៅក្នុងប្រតិបត្តិការវាយប្រហារថ្មីនេះហើយឥឡូវនេះកំពុងតែសម្ដៅទៅវាយដណ្ដើមយកទីក្រុងមូស៊ុលទៀតលោក Jim Mattis រដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបាននិយាយកាលពីថ្ងៃអាទិត្យថាទូនីតិរបស់អាមេរិកនៅក្នុងការប្រយុទ្ធគ្នានេះគឺនៅតែដូចដើមអង្គការសហប្រជាជាតិកំពុងតែប្រមានថាមានជនស៊ីវិលរាប់សែននាក់ដែលកំពុងតែប្រឈមនឹងហានិភ័យនៅក្នុងទីក្រុងមូស៊ុលមន្ត្រីសូម៉ាលីនិយាយថាមនុស្សយ៉ាងហោចណាស់ចំនួន30នាក់ត្រូវបានសម្លាប់ហើយមនុស្សរាប់សិបនាក់ផ្សេងទៀតបានរងរបួសនៅពេលដែលរថយន្តមួយគ្រឿងដែលបំពាក់ដោយគ្រាប់បែកបានផ្ទុះនៅក្នុងផ្សារដ៏មមាញឹកមួយនៅក្នុងរដ្ឋធានីម៉ូកាដីស៊ូកាលពីថ្ងៃអាទិត្យ
ការបំផ្ទុះគ្រាប់បែកនេះបានកើតឡើងនៅក្នុងផ្សារដ៏មមាញឹកមួយនៅ Cambodia ក្នុងសង្កាត់ Wadachi កាលពីរសៀលថ្ងៃអាទិត្យមន្ត្រីសន្តិសុខនិងសាកសីបាននិយាយថាការបំផ្ទុះគ្រាប់បែកនេះបានកើតឡើងខណៈពេលដែលប្រជាពលរដ្ឋកំពុងតែធ្វើសកម្មភាពលក់ដូរប្រចាំថ្ងៃរបស់ពួកគេដោយសពមួយដងពួកគេបាននិយាយថាជនរងគ្រោះរួមមានទាំងជនស៊ីវិលអ្នកលក់ទំនិញនិងទាហានរដ្ឋាភិបាលផងដែរនៅមិនទាន់មានក្រុមណាមួយអះអាងថាជាស្នាដៃរបស់ខ្លួននោះទេប៉ុន្តែក្រុមមន្ត្រីបន្ទោសទៅលើក្រុមសកម្មប្រយុទ្ធអល់សាបាបលោក Mike Pence អនុប្រធានាធិបតីអាមេរិកកំពុងតែធ្វើទស្សនកិច្ចលើកដំបូងរបស់លោកទៅកាន់អឺរ៉ុបចាប់តាំងពីកាន់តំណែងដើម្បីធានាជាថ្មីឡើងវិញដល់សម្ព័ន្ធមិត្តថាសហរដ្ឋអាមេរិកនៅតែជាមិត្តភក្តិដែលស្មោះត្រង់ក្នុងអំឡុងពេលដែលមានការព្រួយបារម្ភអំពីយុទ្ធសាស្ត្រគិតគូរពីអាមេរិកមុនគេរបស់រដ្ឋបាលថ្មីនិងយុទ្ធសាស្ត្រជារួមរបស់អាមេរិកនៅក្នុងកិច្ចការសកលលោកលោក Pence គ្រោងនឹងទទួលអាហារពេលល្ងាចជាមួយនឹងនាយករដ្ឋមន្ត្រី Belgic លោក Charles Michael កាលពីថ្ងៃអាទិត្យនៅក្នុងរដ្ឋធានី Brussels នៅថ្ងៃច័ន្ទនេះលោក Pence នឹងជួបជាមួយនឹងលោកស្រី Federica Mogherini អ្នកតំណាងជាន់ខ្ពស់របស់សហភាពអឺរ៉ុបហើយក៏ជួបជាមួយនឹងលោក Donald Tusk ប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុបក៏ដូចជាមន្ត្រីសហភាពអឺរ៉ុបផ្សេងទៀតផងដែរសហភាពអឺរ៉ុបទំនងជានឹងស្វែងរកការបញ្ជាក់ទៅលើការទូតរបស់លោក Trump កាលពីខែមុននៅក្នុងកាសែតរបស់អឺរ៉ុប2ដែលថាប្រទេសដទៃទៀតនឹងធ្វើតាមចក្រភពអង់គ្លេសហើយចាក់ចេញពីសហភាពអឺរ៉ុបនេះសមាជិកប្រឹក្សាខាងគណៈបក្សសាធារណរដ្ឋសំខាន់សំខាន់ពីរនាក់របស់អាមេរិកកាលពីថ្ងៃអាទិត្យបានចោទសួរអំពីសមត្ថភាពរបស់លោកប្រធានាធិបតី Donald Trump ក្នុងការដោះស្រាយបញ្ហាការបរទេសជាពិសេសភាពជ្រួលច្របល់របស់សេតវិមានទៅលើប្រតិបត្តិការសន្តិសុខជាតិនិងភាពស្ទាក់ស្ទើររបស់លោកក្នុងការប្រឈមជាមួយនឹងការលូកដៃរបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតជ្រើសប្រធានាធិបតីរបស់អាមេរិកលោក John McCain សមាជិកប្រឹក្សាភិបាលនៃ Arizona ដែលជាបេក្ខជនខាងគណៈបក្សសាធារណរដ្ឋហើយដែលបានចាញ់នៅក្នុងការប្រកួតប្រជែងសម្រាប់តំណែងជាប្រធានាធិបតីឆ្នាំ2008នោះបានថ្លែងប្រាប់ទូរទស្សន៍ NBC នៅក្នុងកម្មវិធី Meet the Press ថាលោកមានការព្រួយបារម្ភអំពីការយល់ដឹងរបស់លោក Trump ទៅលើបញ្ហាការទូតនិងការធ្វើអត្ថាធិប្បាយដែលផ្ទុយគ្នាមួយចំនួនលោក Lindsey Graham សមាជិកប្រឹក្សាភិបាលនៃរដ្ឋ South Carolina ដែលថ្លែងនៅក្នុងសន្និសីទសន្តិសុខមួយនេះបាននិយាយថាមេដឹកនាំអាមេរិកថ្មីគួរតែធ្វើការជាមួយនឹងតំណាងរាស្ត្រដើម្បីដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលក្រុងមូស្គូមានការកែប្រែនោះទេនៅម៉ោង8ព្រឹកថ្ងៃច័ន្ទនេះរដ្ឋសភានឹងបើកកិច្ចប្រជុំពិសេសមួយដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើកែប្រែច្បាប់គណៈបកនយោបាយដែលត្រូវបានស្នើឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្បាប់នេះនឹងអនុញ្ញាតឲ្យមានការរំលាយគណៈបកនយោបាយគណៈបកប្រឆាំងចាត់ទុកច្បាប់នេះធ្វើឡើងដោយប្រញាប់ប្រញាល់និងអាចយកមកប្រើប្រាស់ដើម្បីបំផ្លាញគូប្រជែងនយោបាយលោកសុនារិននៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋសភានៅព្រឹកថ្ងៃច័ន្ទនេះនឹងបើកកិច្ចប្រជុំវិសាមញ្ញមួយដើម្បីពិភាក្សានិងអនុម័តលើវិសោធនកម្មស្ដីពីច្បាប់គណៈបកនយោបាយដែលច្បាប់នេះនឹងអនុញ្ញាតឲ្យមានការរំលាយគណៈបកប្រសិនបើប្រព្រឹត្តកំហុសធ្ងន់ធ្ងរក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានប្រកាសថាពួកគេនឹងមិនចូលរួមកិច្ចប្រជុំសភានៅព្រឹកថ្ងៃច័ន្ទនេះទេដោយលើកឡើងថាច្បាប់នេះធ្វើឡើងដោយប្រញាប់ប្រញាល់ផ្ទុយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដើម្បីគៀបសង្កត់នឹងបំផ្លាញគណៈបកគូប្រជែងការកែច្បាប់នេះត្រូវបានស្នើឡើងដោយក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាក្រោយពីមានការស្នើសុំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែមករានិងដើមខែកុម្ភៈភ្លាមៗបន្ទាប់ពីនាយករដ្ឋមន្ត្រីបានស្នើសុំរដ្ឋសភាបានបើកកិច្ចប្រជុំជាបន្តបន្ទាប់រហូតដល់ចេញជាសេចក្តីស្នើច្បាប់មួយបើតាមសេចក្តីស្នើច្បាប់នោះចំណុចមួយចំនួនគួរឲ្យកត់សម្គាល់ក្នុងនោះរួមមានតួនាទីមិនអាចធ្វើជាប្រធានអនុប្រធានឬមានសមាជិកក្នុងគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍បាននោះទេចំណុចនេះត្រូវបានគេមើលឃើញថាដើម្បីកុំឲ្យលោកសំរងស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបន្តធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិបើតាមការកែច្បាប់នោះក្នុងករណីប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរក្នុងនោះរួមមានបទល្មើសដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋការញុះញង់នាំឲ្យមានការបែកបាក់ជាតិនិងការធ្វើអបគមដែលមានការអន្តរាយដល់ឯកភាពជាតិនិងបូរណភាពទឹកដីគណៈបកអាចត្រូវបានរំលាយចំណែកមាត្រាមួយទៀតបានហាមគណៈបកទទួលវិភាគទានពីស្ថាប័នបរទេសក្រុមហ៊ុនបរទេស
ជនបរទេសឬអង្គការដែលមានប្រភពហិរញ្ញប្បទានពីបរទេសប៉ះសិនបើមានការរំលោភបំពានករណីនេះក្រសួងមហាផ្ទៃអាចសម្រេចផ្អាកសកម្មភាពរបស់គណៈបកជាបណ្ដោះអាសន្នហើយបើមានការប្រព្រឹត្តបន្តទៀតក្រសួងអាចប្តឹងដើម្បីរំលាយគណៈបកនយោបាយបានបើតាមច្បាប់នេះក្រសួងមហាផ្ទៃមានសិទ្ធិប្តឹងទៅតុលាការកំពូលឲ្យរំលាយគណៈបកនយោបាយបានតុលាការកម្ពុជាត្រូវបានរិះគន់ថាស្ថិតនៅក្រៅអំណាចរបស់រដ្ឋាភិបាលគណៈបកសង្គ្រោះជាតិតែងត្រូវបានជួយគាំទ្រផ្នែកហិរញ្ញវត្ថុពីប្រភពខាងក្រៅក្នុងនោះមានពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសបារាំងនិងសហរដ្ឋអាមេរិកជាដើមដោយសារការស្នើច្បាប់នេះលោកសំរងស៊ីកាលពីថ្ងៃទី11ខែកុម្ភៈបានសម្រេចលាលែងពីតំណែងប្រធានគណៈបកសង្គ្រោះជាតិដោយលោកលើកឡើងថាដើម្បីកុំឲ្យគណៈបកត្រូវបានរំលាយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាច្បាប់ថ្មីនេះមិនមានគោលដៅរំលាយគណៈបកសង្គ្រោះជាតិនោះទេនៅពេលសួរពីប្រភេទបទល្មើសធ្ងន់ធ្ងរដែលអាចនាំឲ្យរំលាយគណៈបកលោកសុកអេសានសម្ដៅទៅលើសកម្មភាពរបស់លោកសំរងស៊ីដែលបានធ្វើពីកន្លងមកកន្លងទៅសំរងស៊ីធ្វើនយោបាយនេះគឺដើម្បីបែកបាក់ជាតិទាំងហើយហើយបន្ទោសគេអ្នកដទៃជាពិសេសបន្ទោសគណៈបកកណ្ដាលអាជ្ញាវិញកិច្ចព្រមព្រៀងថ្ងៃ22ខែ7 2014នេះគឺដើម្បីសុខស្រួលជាតិទាំងហើយតែតែមិនទាន់បានចោះតលេខាប្រមាណផងវាយប្រហារណែណែនេះនោះធ្វើចេះធ្វើចុះក្បត់ជាតិលុបក្រុមដែនខ្សែបន្ទាត់ព្រំដែនអាហ្នឹងគឺថាធ្វើបែកបាក់ជាតិអ្នកនាំពាក្យរូបនោះបញ្ជាក់ថាពាក្យជនបរទេសក្នុងច្បាប់នេះមិនសំដៅលើប្រជាពលរដ្ឋខ្មែរដែលរស់នៅក្រៅប្រទេសនោះទេទោះជាយ៉ាងណាលោកសុកអេសានមានប្រសាសន៍ថាបទល្មើសធ្ងន់ធ្ងរមិនងាយនឹងកើតមាននោះទេលុះត្រាតែគណៈបកនយោបាយមានចេតនាអាក្រក់ហើយការសម្រេចនោះកើតឡើងដោយការគិតរួមគ្នារបស់គណៈបកមិនមែនជារឿងបកគោលនយោបាយតែម្នាក់ឯងនោះទេលោកត្រូវវិភាគបែងចែកឲ្យច្បាស់មួយជាបុគ្គលមួយជាអង្គភាពឥឡូវជាបទាហោសំអាងស៊ីក៏រងបណ្ដឹងរបស់ឯកឧត្តមអូបានយោរដ្ឋត្រីហៅនំហុងទៅបរិហារគេឯកឧត្តមអូបានយោរដ្ឋត្រីហៅនំហុងអានឹងទូរបស់គាត់ក៏ទទួលបុគ្គលគាត់ថាគណៈបកមានប៉ះពាល់អីក៏ប៉ុន្តែបើសំអាងស៊ីដឹកនាំធ្វើកុកកម្មធ្វើអបគុំណាដែលមានចៃនឹងច្បាប់ថាជាកំហុសធ្ងន់ធ្ងរអានឹងវាចូលហើយណាគឺគួរសំអាងស៊ីមិនមែនដឹកនាំក្នុងនាមជាបុគ្គលរបស់គាត់ទេក្នុងនាមជាអង្គភាពគណៈបកនឹងក៏ប្រធានអនុប្រធាននឹងគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកនឹងក៏ត្រូវលាយហើយគណៈបកនឹងក៏ត្រូវលាយដែរលោកឧបវិរៈប្រធានវេទិកាអនាគតកម្ពុជានិងអ្នកវិភាគមេរូបបានរីកគុណច្បាប់ថ្មីនេះថាអាចបកស្រាយបានដោយទូលំទូលាយនិងផ្ដល់អំណាចដល់ក្រសួងមហាផ្ទៃដែលស្ថិតនៅក្រោមរដ្ឋាភិបាលនិងតុលាការដែលត្រូវបានរីកគុណថាមិនឯករាជ្យចឹងរឿងឯករាជ្យនេះគឺជាមួយដែលសមើទៅគឺបាក់ដែរគេជាមួយដែលអាចមានខ្លឹមសារទូលំទូលាយហើយបកស្រាយទៅចិត្តតែជារឿងមួយដែលយើងគួរប្រមលោកឧបវិរៈបន្តថាប្រសិនបើបុគ្គលនយោបាយណាប្រព្រឹត្តខុសត្រូវទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនដោយមិនចាំបាច់រំលាយគណៈបកនយោបាយនោះទេអ្នកវិភាគរូបនោះយល់ថាការកែច្បាប់ស្ដីពីគណៈបកនយោបាយមិនចាំបាច់សម្រាប់កម្ពុជានោះទេទោះជាយ៉ាងណាលោកឧបវិរៈមានប្រសាសន៍ថាស្ថានភាពនយោបាយបច្ចុប្បន្នធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចនិងព្រួយបារម្ភឲ្យអាចប៉ះពាល់ដល់ការវិនិយោគនៅកម្ពុជាតែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាមិនប៉ះពាល់នោះទេអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាស្មីតបានបង្ហាញការព្រួយបារម្ភពីការប្រញាប់ប្រញាល់នៃការស្នើច្បាប់និងអនុម័តច្បាប់នេះលោកស្រីបញ្ជាក់ថាខ្ញុំសង្ឃឹមថារដ្ឋសភានឹងមើលទៅលើការវិភាគសិទ្ធិមនុស្សសម្រាប់សក្តីស្នើវិសោធនកម្មច្បាប់នេះមុនពេលអនុម័តលោកស្រីបន្ថែមទៀតថាក្នុងពេលការបោះឆ្នោតឃុំសង្កាត់ក្នុងខែមិថុនានិងការបោះឆ្នោតសកលក្នុងឆ្នាំក្រោយជិតមកដល់ការកែច្បាប់ដែលប៉ះពាល់ដល់មេបកនយោបាយការចុះឈ្មោះនិងដំណើរការបកនយោបាយកំពុងក្លាយជាបញ្ហាលោកស្រីអេលីសាបេតបេខឺជាអ្នកកសែតអាមេរិកល្បីឈ្មោះម្នាក់ដែលសរសេរសៀវភៅអំពីប្រវត្តិសាស្ត្រខ្មែរក្រហមនៅកម្ពុជាបានប្រាប់ VOA ថាការស្នើច្បាប់គណៈបកនយោបាយទំនងជាការប៉ុនប៉ងមួយដើម្បីធានាពីជោគជ័យនៅក្នុងការបោះឆ្នោតខាងមុខលោកស្រីមានប្រសាសន៍ថានេះទំនងជាជំហានចុងក្រោយរបស់ហ៊ុនសែនក្នុងដំណើរការបង្កើតរដ្ឋដែលមានគណៈបកនយោបាយតែមួយប្រសិនបើវាអាចធ្វើទៅបានតាមអ្វីដែលបានគិតឃើញនោះនឹងមិនមានគណៈបកប្រឆាំងនោះទេវាមិនមែនជាសំណួរទេដែលលោកហ៊ុនសែនចេញមកដើម្បីបំផ្លាញគណៈបកប្រឆាំងលោកបណ្ឌិតអ៊ីសផលសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Occidental College នៃទីក្រុង Los Angeles សហរដ្ឋអាមេរិកបាននិយាយថា
ស្ថានភាពនយោបាយបច្ចុប្បន្នជាការដើរថយក្រោយដល់អាក្រក់នៃប្រជាធិបតេយ្យកម្ពុជាចាប់តាំងពីឆ្នាំ1990លោកមានប្រសាសន៍ថាយើងធ្លាប់ឆ្លងកាត់ច្រើនណាស់មកហើយប៉ុន្តែมันមានចំណុចនៃការរំលាយគណៈបកប្រឆាំងនោះទេប្រសិនបើគណៈបកប្រឆាំងត្រូវរំលាយថាតើទៅខ្វល់រឿងការបោះឆ្នោតធ្វើអ្វីប្រទេសកម្ពុជានឹងរៀបចំឲ្យមានការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាឆ្នាំ2017និងការបោះឆ្នោតសកលនៅខែកក្កដាឆ្នាំ2018អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោកជេរ៉ាម៉ាន់មានប្រសាសន៍ថាគួរតែមានការចូលរួមនឹងការពិភាក្សារបស់គណៈបកនយោបាយមុនពេលសេចក្តីស្នើច្បាប់នេះត្រូវបានអនុម័តលោកបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលធ្វើឲ្យការចូលរួមរបស់គណៈបកថយចុះនិងផ្ទុយពីការចង់បានរបស់សាធារណជនកម្ពុជាលោកស្រីអេលីសាបេតបេកឃើបានអំពាវនាវឲ្យអន្តរជាតិកោតទោសជាសាធារណៈលើទង្វើនេះជាបន្ទាន់លោកឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានខ្មែរសម្រាប់ការសិក្សាយុទ្ធសាស្ត្រមានប្រសាសន៍ថាវាអាស្រ័យលើប្រជាជនកម្ពុជាក្នុងការកំណត់អនាគតនយោបាយរបស់ពួកគេលោកមានប្រសាសន៍ថាប្រសិនបើគ្មានការផ្សះផ្សាការគោរពគ្នាទៅវិញទៅមកកម្ពុជានឹងបាត់បង់ឱកាសដើម្បីតាមឲ្យទាន់ប្រទេសក្នុងតំបន់យើងទាំងអស់គ្នាត្រូវការការគោរពរដ្ឋធម្មនុញ្ញនិងធ្វើការជាមួយគ្នាសម្រាប់ប្រទេសជាតិលោកបន្ថែមថាខ្ញុំខ្លាចតែដល់ដំណាក់កាលនេះយើងនឹងចូលដល់ផ្នែកមួយដ៏ខ្មៅនៃប្រវត្តិសាស្ត្រកម្ពុជាដែលមានការស្អប់ខ្ពើមការសងសឹកការមិនទុកចិត្តគ្នានិងហិង្សាជាដើមទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបានអះអាងថាសេចក្តីស្នើច្បាប់នេះនឹងអនុម័ត 100% នៅព្រឹកថ្ងៃច័ន្ទនេះបើទោះជាគ្មានគណៈបកប្រឆាំងក៏ដោយលោកបញ្ជាក់ថាច្បាប់នេះនឹងត្រូវប្រកាសឲ្យប្រើប្រាស់ជាប្រញាប់រីកាពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA ដែលជាសមាជិកនៃគណៈកម្មការទន្លេមេគង្គក៏ដូចជាក្រុមអង្គការសង្គមស៊ីវិលនឹងនាំគ្នាធ្វើដំណើរឆ្ពោះទៅកាន់ទីក្រុងលួងព្រះបាំងប្រទេសឡាវដើម្បីចូលរួមក្នុងកិច្ចប្រជុំក្នុងតំបន់មួយនៅថ្ងៃទី22និង23ខែកុម្ភៈនេះពាក់ព័ន្ធនឹងសំណើរបស់ប្រទេសឡាវក្នុងការសាងសង់ទំនប់វារីអគ្គិសនីធំទី3របស់ខ្លួននៅលើទន្លេមេគង្គដែលទំនប់នោះមានឈ្មោះថាទំនប់វារីអគ្គិសនីផាបែងគម្រោងទំនប់វារីអគ្គិសនីដែលផ្ដល់ថាមពលដល់ទៅ912មេហ្គាវ៉ាត់នេះបានរងការរិះគន់យ៉ាងធ្ងន់ធ្ងរពីផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីនេះទៅលើជីវិតរបស់មនុស្សរាប់លាននាក់ដែលរស់នៅក្នុងបណ្ដាប្រទេសផ្នែកខាងក្រោមនៃទន្លេមេគង្គនាងខ្ញុំស្រីលក្ខិណានៃ VOA បានសម្ភាសន៍ក្រុមអង្គការសង្គមស៊ីវិលមួយចំនួនហើយជូនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅមុននឹងឈានដល់កិច្ចប្រជុំនៅក្នុងតំបន់នៅក្នុងទីក្រុងលួងព្រះបាងប្រទេសឡាវពាក់ព័ន្ធនឹងសំណើរបស់ឡាវក្នុងការសាងសង់ទំនប់វារីអគ្គិសនីធំទី3របស់ខ្លួនដែលមានឈ្មោះថាផាបែងនៅលើទន្លេមេរបស់ទន្លេមេគង្គនោះការរំពឹងទុកពីកិច្ចប្រជុំនេះហាក់ដូចជាមានភាពវិជ្ជមានជាងមុនប៉ុន្តែបន្ទាត់ថានៃកិច្ចប្រជុំនេះនៅតែមានកម្រិតទាបនៅឡើយបើផ្អែកទៅតាមបទពិសោធន៍ដែលទទួលបានពីគម្រោងទំនប់វារីអគ្គិសនីដនសាហុងនិងទំនប់វារីអគ្គិសនីសាយ៉ាបូរីនេះបយងតាមអ្នកនាងខតនីវេដឺបាយអ្នកវិភាគស្រាវជ្រាវទៅលើតំបន់អាស៊ីអាគ្នេយ៍មួយរូបនៅឯមជ្ឈមណ្ឌលស្រាវជ្រាវស្ទីមសិនដែលមានស្ថានភាពនៅក្នុងរដ្ឋធានី Washington លោកតឹកវណ្ណរានាយកប្រតិបត្តិនៃអង្គការ NGO Forum បានប្រាប់ VOA ថានីតិវិធី PNPCA គឺជានីតិវិធីល្អមួយប្រសិនបើគេយកការព្រួយបារម្ភរបស់ប្រជាពលរដ្ឋទៅធ្វើការពិចារណានីតិវិធី PNPCA គឺជានីតិវិធីល្អមួយក្នុងករណីដែលមានរដ្ឋាភិបាលឡាវឬមួយគណៈកម្មការទន្លេមេគង្គក៏ជាលទ្ធផលដែលចាក់ស្ដែងមានចេញពីការប្រជុំពិគ្រោះយោបល់ពីប្រទេសទាំង4ហ្នឹងយកដាក់នៅធ្វើការផ្លង់ផ្លែងឲ្យដាក់នៅក្នុងផែនការឬមួយធ្វើសេចក្តីសម្រាប់ចិត្តទៅប្រកបលោកទឹកវណ្ណរាបានបន្តថាផ្ទុយទៅវិញនីតិវិធី PNPCA គ្រាន់តែជានីតិវិធីដើម្បីបង្ក្រប់កិច្ចតែប៉ុណ្ណោះដែលផ្អែកទៅលើហេតុផលនយោបាយជាជាងផ្អែកទៅលើហេតុផលបច្ចេកទេសនីតិវិធី PNPCA នេះនឹងคล้ายទៅជានីតិវិធីបង្ក្រប់កិច្ចដើម្បីធ្វើគ្រប់កិច្ចឲ្យប្រតិបត្តិអស់ចិននៅក្នុងគណៈពេលដែលប្រទេសឡាវមួយគណៈកម្មការទន្លេមេគង្គមួយមាន4ប្រទេសហ្នឹងក៏ធ្វើស្គាល់សម្រាប់ចិត្តផ្អែកទៅលើគេហៅថានយោបាយតាមជាផ្នែកបច្ចេកទេសក្រុមកិច្ចព្រមព្រៀងឆ្នាំ1995ព្រួយផ្ដើមឡើងដោយគណៈកម្មការទន្លេមេគង្គសមាជិកទាំងអស់ត្រូវធ្វើការសិក្សានិងពិគ្រោះជាមុនមុននឹងសមាជិកណាមួយអាចសាងសង់ទំនប់វារីអគ្គិសនីណាមួយដើម្បីធានានូវការអភិវឌ្ឍប្រកបដោយចីរភាពប៉ុន្តែជាអកុសលឡើងមិនបានគោរពទៅតាមកិច្ចព្រមព្រៀងនោះទេហើយថែមទាំងបន្តសាងសង់ទំនប់វារីអគ្គិសនីមួយហើយមួយទៀតនេះបើយោងតាមលោកមេជមានអ្នកសម្របសម្រួលផ្នែកប្រព័ន្ធផ្សព្វផ្សាយនៅឯបណ្ដាញការពារទន្លេ3ឬហៅថា 3F River Protection Network អ្វីដែលប៉ះពាល់ធំជាងគេនោះគឺទៅលើផ្នែកគោលនយោបាយទេកិច្ចព្រមព្រៀង
ទន្លេមេគង្គឆ្នាំ1995ដែលឡាវព្យាយាមមិនគោរពទៅលើកិច្ចព្រមព្រៀងឆ្នាំ1995នេះអ្វីដែលយើងមើលឃើញណាលោកទឹកវណ្ណរាបានប្រាប់ VOA ទីថាអង្គការ NGO Forum នឹងលើកឡើងសំណើចំនួន3នៅក្នុងអំឡុងពេលកិច្ចប្រជុំនាពេលខាងមុខនេះហើយទី1គឺស្នើឲ្យមានការប្រជុំមានការអវត្តក្នុងវេលាជាក់ស្ដែងនៅលើទូមេនៃទន្លេមេគង្គហើយចំណុចទី2គឺយើងស្នើឲ្យមានការសិក្សាឡើងវិញទៅលើផលប៉ះពាល់ដែលអាចកើតមានឡើងជាពិសេសនៅក្នុងផលប៉ះពាល់ឆ្លងដែនមកលើប្រទេសកម្ពុជានិងប្រទេសដទៃទៀតដែលស្ថិតក្នុងខ្សែទឹកខាងក្រោមហើយចំណុចទី3គឺយើងស្នើឲ្យមានការស្ដាប់ទៅទាំងសម្លេងប្រជាជនតែក៏ប៉ុន្តែអាស្រ័យទៅលើទៅធនធានទន្លេមេគង្គស្រដៀងគ្នានេះដែរអ្នកនាងវេដបៃបានណែនាំឲ្យគណៈកម្មការទន្លេមេគង្គប្រើប្រាស់ទូននីតិរបស់ខ្លួនបង្រួមបណ្ដាប្រទេសជាសមាជិកឲ្យមានការសន្ទនារវាងគ្នាទៅវិញទៅមកដូច្នេះសម្លេងរបស់ប្រជាពលរដ្ឋនឹងត្រូវបានគេដឹងឮនីតិវិធី PNPCA ត្រូវការរយៈពេល6ខែដំណើរការនៃការពិគ្រោះយោបល់ជាមុននៃគម្រោងទំនប់វារីអគ្គិសនី Phak Bang បានចាប់ផ្ដើមការពីចុងខែធ្នូឆ្នាំ2016ក្រោយកិច្ចប្រជុំនៅក្នុងតំបន់នៅថ្ងៃទី22-23ខែកុម្ភៈនេះជំហានបន្ទាប់នឹងមានដំណើរទស្សនកិច្ចទៅកាន់ទីតាំងទំនប់វារីអគ្គិសនី Phak Bang នៅខែមេសាខាងមុខនេះរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA សំឡេងចំនួនថ្មីនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកជីសេឡានាយកប្រតិបត្តិនៃក្រុមហ៊ុនសបាយ Digital និងជាសមាជិកក្រុមប្រឹក្សាពិបាលនៃសមាគមសហគ្រិនវ័យក្មេងកម្ពុជាមកពិភាក្សាប្រធានបទអំពីតើសហគ្រិនខ្មែរវ័យក្មេងគួរធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគតទៅទៀតនេះនាងហុងចិនដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណាប្រជាពលរដ្ឋអេក្វាទ័រដែលបានបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីថ្ងៃអាទិត្យក្រុងនឹងសម្រេចថាតើគួរតែបន្តជាមួយនឹងរដ្ឋបាលសង្គមនិយមឬប្តូរទៅរដ្ឋាភិបាលអភិរក្សនិយមវិញលោកប្រធានាធិបតីឆ្វេងនិយមរ៉ាហ្វាអែលខូរីដែលនឹងត្រូវចុះចេញពីតំណែងបន្ទាប់ពីកាន់អំណាចអស់រយៈពេល10ឆ្នាំមិនចូលរួមប្រកួតប្រជែងសម្រាប់តំណែងជាប្រធានាធិបតីទៀតទេហើយអ្នកខ្លះនិយាយថាការបោះឆ្នោតកាលពីថ្ងៃអាទិត្យគឺជាឱកាសមួយសម្រាប់ប្រទេសនេះក្នុងការផ្លាស់ប្តូរទៅរករបបស្ដាំនិយមវិញសម្ព័ន្ធមិត្តម្នាក់របស់លោកខូរីដែលមានរបៀបវិរៈសង្គមនិយមគឺលោក Lenin Moreno បាននាំមកគេនៅក្នុងការស្ទង់មតិសាធារណៈនិងបានសន្យាថានឹងបន្តកម្មវិធីស្ដីពីគោលនយោបាយសង្គមពន្ធដារនិងការចំណាយរបស់លោកប្រធានាធិបតីកាលពីមុនយុទ្ធជនក្រុមរដ្ឋអ៊ីស្លាមត្រូវបានរាយការណ៍ថាបានដណ្ដើមយកទីតាំងយុទ្ធសាស្ត្រមួយចំនួននៅក្នុងក្រុងអាល់បាប់ដែលស្ថិតនៅប៉ែកខាងជើងប្រទេសស៊ីរីក្នុងអំឡុងពេលដែលមានការប៉ះទង្គិចគ្នាជាមួយនឹងក្រុមមូទីមដែលទូគីកាន់កាប់ហើយដែលព្យាយាមវាយបណ្ដេញក្រុមនេះចេញពីតំបន់នោះទោះបីជាមានការវាយប្រហារផ្លូវអាកាសពីទូគីយ៉ាងតានតឹងទៅលើក្រុងដែលត្រូវបានឡោមព័ទ្ធនេះក៏ដោយក៏ក្រុមរដ្ឋអ៊ីស្លាមបានធ្វើការវាយប្រហារយ៉ាងភ្ញាក់ផ្អើលទៅលើក្រុមឧទាមស៊ីរីនិងកងកម្លាំងរបស់ទូគីដោយបង្ខំឲ្យពួកគេដកខ្លួនចេញពីកាក់សង្កាត់យ៉ាងហោចណាស់ចំនួន3នៅប៉ែកខាងជើងនៃក្រុងអាល់បាប់នេះបើយោងទៅតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកក្រុមហ៊ុនផលិតយានអវកាស SpaceX របស់ America បានបាញ់គ្រាប់រ៉ុកកែត Falcon 9សម្រាប់ផ្ទុកទំនិញដែលគ្មានមនុស្សបើករបស់ខ្លួនដោយជោគជ័យពីក្នុងបរិវេណនៃមជ្ឈមណ្ឌលអវកាស Kennedy ក្នុងក្រុង Cape Canaveral នៃរដ្ឋ Florida គ្រាប់រ៉ុកកែតផ្ទុកទំនិញនោះកំពុងតែដឹកជញ្ជូនស្បៀងអាហារនិងសម្ភារៈមួយចំនួនទៅឲ្យអវកាសយានិកនៅឯស្ថានីយ៍យានអវកាសអន្តរជាតិនេះគឺជាបេសកកម្មទី10នៃបេសកកម្មទាំង20ដែលក្រុមហ៊ុន SpaceX ជាប់កងត្រាជាមួយនឹងទីភ្នាក់ងារអវកាសរបស់ NASA នេះគឺជាជោគជ័យទី1របស់ក្រុមហ៊ុន SpaceX នៅក្នុងរដ្ឋ Florida ចាប់តាំងពីគ្រាប់រ៉ុកកែតមួយគ្រាប់របស់ក្រុមហ៊ុននេះបានផ្ទុះកាលពីខែកញ្ញាឆ្នាំ2016មកទីតាំងសម្រាប់បាញ់គ្រាប់រ៉ុកកែតនេះត្រូវបានប្រើប្រាស់លើកចុងក្រោយបង្អស់សម្រាប់បេសកកម្មយានអវកាសចុងក្រោយបង្អស់របស់ទីភ្នាក់ងារ NASA កាលពី76ឆ្នាំមុនកាលពីថ្ងៃទី18ខែមករាក្រុមហ៊ុន SpaceX បានបាញ់គ្រាប់រ៉ុកកែត Falcon 9មួយគ្រាប់របស់ខ្លួនដោយទទួលបានជោគជ័យពីមូលដ្ឋានទ័ពផ្លូវអាកាស Vandenberg នៅឯ Southern California
ផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាម